ហើយអ្នកត្រូវកាន់យកវាទៅដាក់នៅកណ្ដាលបន្ទប់សំខាន់ក្នុងផ្ទះរបស់អ្នកបន្ទប់មកសូមចាប់អំបិលមួយក្ដាប់ពីក្នុងនោះហើយបាចទៅតាមទីតាំងនៃនេះក្នុងផ្ទះដែលអ្នកត្រូវបាចវល់ជុំតាមត្រិចនេះលីកាសូមឲ្យប្រកាសថាអំបិលត្រូវបាចទៅគ្រប់ជ្រុងក្នុងបន្ទប់នោះរួចសូមបន្តទៅធ្វើនៅបន្ទប់ផ្សេងទៀតដោយត្រូវបាចអំបិលឲ្យអស់វាចាន វិធីសាស្ត្រនេះពិតជាសាមញ្ញនិងមានភាពងាយស្រួលតែវាអាចផ្ដល់ឲ្យអ្នកនូវគុណសម្បត្តិ5យ៉ាង 1. បណ្ដេញថាមពលអវិជ្ជមាន 2. ធ្វើឲ្យផ្ទះមានភាពបរិសុទ្ធ 3. ការពារផ្ទះរបស់អ្នក 4. បណ្ដេញភ្ញៀវដែលមិនបានអញ្ជើញ 5. បង្កើនភាពស្ងប់សុខនិងសុភមង្គលក្នុងផ្ទះ ក៏មានវិធីសាស្ត្របែបសាសនាមួយទៀតដែលអាចប្រើជាមួយអំបិលដែរ ប្រសិនបើអ្នកមានអារម្មណ៍ថាកំពុងមានភាពអួអាប់តានតឹងដោយសារធម៌ពុទ្ធអវិជ្ជមានច្រើនសូមយកអំបិលមួយចិបទៅលាជាមួយទឹកហើយអ្នកមួយវាទៅនោះវានឹងជួយអ្នកឲ្យស្រឡះខ្លួននិងស្រស់ស្រាយជាមិនខាន សូមដាក់អំបិលនឹងទឹកក្តៅមួយចានដែកហើយយកវាទៅជូតសម្អាតនៅវត្ថុនានាដែលអ្នកមានអារម្មណ៍មិនល្អជាមួយនោះវានឹងជួយបណ្ដេញភាពអវិជ្ជមានចេញពីវត្ថុនោះ 4. ពេលត្រឡប់មកផ្ទះវិញបន្ទាប់ពីជប់រឿងតានតឹងពេញមួយថ្ងៃយើងខ្ញុំសូមណែនាំឲ្យអ្នកយកអំបិលដាក់ក្នុងក្រណាត់ជូតនិងលាយសាប៊ូក្រអូបផងហើយយកវាទៅជូតសម្អាតគ្រែរបស់អ្នកដើម្បីឲ្យពេលគេងទៅវានឹងជួយបណ្ដេញរឿងតានតឹងទាំងនោះចេញទៅវិញអស់
đề miên cùng đặt mình lõ nâng mình chốt theo rồi bỏ nhẹ lại. Bạn mùi lý ẩm bà nâng mà rịch khám ớ đã có nông côn chàng mùi hóa dân viên tận đã có nông bình tốt và đứa ca rời dài lây rồi bỏ nhẹ đảm bày bệnh đánh chốn cho nán chân đi rồi bỏ nhẹ chình. Đảm bày tệ tình lùi xung dọc ca Rosemary lý ẩm bà mùi chấp đã có nông khăn rồi nạt mùi nếu trọ chốt theo rồi bỏ nhẹ.